ខ្ញុំបានលើកឡើងដែរបាទដំណើរទស្សនកិច្ចដំណើរការចូលរួមក្នុងសន្និសីទកម្ពុជានេះគឺទី1គឺឆ្លុះបញ្ចាំងនៅការប្រាជ្ញាចិត្តរបស់កម្ពុជារដ្ឋអន្តរជាតិការទទួលខុសត្រូវរបស់កម្ពុជារដ្ឋអន្តរជាតិហើយអ្វីលើកពីនោះទៀតគឺពង្រីកបណ្ដាញទំនាក់ទំនងរវាងកម្ពុជាជាមួយប្រទេសដទៃទៀតដែលខ្ញុំហៅថាការទូតបឋមបាទរួមគ្នាជាមួយបណ្ដាប្រទេសដទៃទៀតយើងរួមគ្នាទៅអាចជួយគ្នាដោះស្រាយបញ្ហាដែលយើងកំពុងតែប្រឈមនឹងអស់គ្នាបានហើយហើយអ្វីដែលខ្ញុំរំពឹងទុកទៀតនោះគឺថាខ្ញុំនឹងអាចពង្រីកបណ្ដាញនេះកាន់តែច្រើនឡើងថែមទៀតបាទកាលពីប្រហែលសប្ដាហ៍មុននៅកូឡុំប៊ីខ្ញុំបានជួបជាមួយដៃគូ12នាក់12ប្រទេសបាទរួចហើយហើយសង្ឃឹមថាលើកនេះអាចជួបបានប្រហែលជា10ប្រទេសទៀតទៅយើងនឹងរីកបង្កើនមិត្តបង្កើនទំនាក់ទំនងបង្កើន network របស់យើងបាន20 30ប្រទេសហើយនឹងឈានទៅកាន់តែច្រើនទៅច្រើនទៅនាថ្ងៃអនាគតបាទមានតែការរួមគ្នាទេមានតែការសាមគ្គីគ្នាទេដែលយើងអាចដោះស្រាយបញ្ហារួមនេះបានបាទបញ្ហាប្រែប្រួលអាកាសធាតុនិងការកើនឡើងកម្ដៅបាទ